ឡូវយើងចូលស្តុកហើយចាទន្ទឹមនៅក្នុងការដែលចូលស្តុកនេះគឺចែសុកហេង promotion ជូនបងប្អូនចាថែមមុងជូនបងប្អូនតែម្ដងចានិយាយរួមទៅគឺចែសុកហេងព្រួយបារម្ភពីសុខភាពរបស់អតិថិជនចាដល់វគ្គឲ្យដល់គេហៅថារដូវភ្លៀងណាបងប្អូនណាចាអញ្ចឹងចែសុកហេងកាដូមុងនេះទៅគឺការពារជាមួយនឹងសត្វល្អិតក៏ដូចជាមូសផងដែរបងប្អូនណាចាទៅហោណាបានតម្លៃ95ដុល្លារគេងបាន10ឆ្នាំ បាក់ផុងស្រុតដូរថ្មីក្នុងរយៈពេល2ឆ្នាំទៅជាមួយនឹងផលិតផលដែលមានគុណភាពផលិតផលដែលស្តង់ដារពិតប្រាកដផលិតផលដែលបងប្អូនចាជាច្រើនដែលស្គាល់ជាមួយនឹងចាសុខហេងជាមួយនឹងក្រុមហ៊ុន Jasmine ចាអញ្ចឹងនេះបងប្អូនមុននឹងតម្លាក់លេខចានិយាយរួមសម្រាប់បងប្អូនដែលគាត់ស្គាល់ហើយហើយគាត់តន្ទឹងរង់ចាំជាមួយនឹង promotion ក៏ដូចជាតន្ទឹងរង់ចាំជាមួយនឹងផលិតផលមួយនេះដែលលក់ដាច់ខ្លាំងហើយដាច់ស្តុកឥឡូវចូលស្តុកវិញអញ្ចឹងអត់អត់អីទេបងប្អូនតម្លាក់លេខសិនចោះតែសម្រាប់បងប្អូនដែលគាត់អត់ទាន់ស្គាល់ចាចាសុកហេងមកបញ្យល់បន្តិចបងប្អូនណាចា95ដុល្លារនេះគឺទទួលបានប្រភេទពូក brand Loma មួយស្លឹកកម្រាស់រហូតទៅដល់2ទឹកក្រាស់មែនតែនតែម្ដងបងប្អូនណាទំហំ1ម៉ែត្រ8គុណនឹង2ម៉ែត្រគេងបាន10ឆ្នាំយ៉ាងពិតប្រាកដចាតានីបាក់ផុងស្រិតដូរថ្មីក្នុងរយៈពេល2ឆ្នាំចាសែមួយថែមទៅមុងមួយតែម្ដងបងប្អូនណាជាប្រភេទមុងតង់បងប្អូននេះគ្រាន់តែយើងរួមនិយាយរួមទៅអត់ឲ្យបងប្អូនអឺពិបាកស្មុគស្មាញនៅក្នុងការចងទេចាមុងនេះគ្រាន់តែកន្លោះមកមានឆ្អឹងស្រាប់តែម្ដងចារូបរាងចេញជាមុងជ្រុងតែម្ដងហើយយើងគ្រាន់តែរូតចេះជុំវិញមកយើងបើកចូលទៅរូតវិញមកគឺថាសុវត្ថិភាពតែម្ដងបងប្អូនណាចាមួយទៀតមើលពេលដែលយើងឈប់ប្រើចានេះមានថង់មានមានកបោបយួរមានអីត្រឹមត្រូវបត់ចូលមកផ្លុកតែម្ដងបងប្អូនណាចាទៅជាមួយនឹងស្លឹកឆ្នោតដែលមានរង្វាន់ចានេះដោយបងប្អូនមើលឃើញតែម្ដងបងប្អូនណាចា ចាបងម៉ាក់នេះ091កតុយ35ឃើញបងនៅខាងកបូលឃើញបងនៅខាងឈុកមៀឃើញបងនៅកំពង់ស្ពឺតម្លាក់លេខមកបងសម្លាញ់ចាតម្លៃ95ដុល្លារបងទទួលបានប្រភេទពូកកម្រាស់រហូតទៅដល់2ទឹកឡូម៉ាចែសុកហេងបងណាចាតិចអស់4ហើយចាល្អពិតពិតចាបងយកមួយនៅខាងតកៅអរគុណច្រើនចាបងនៅខាងកបោសុំដឹកថ្ងៃនេះបងនៅភ្នំពេញទិញឥឡូវដឹកឥឡូវបងណាបងនៅកបោឈូវ៉ា1ឈូវ៉ា2ចំចៅបែកចានតម្លាក់លេខឥឡូវបងសម្លាញ់ចា95ដុល្លារបងទទួលបានពូកសុខភាពកម្រាស់រហូតទៅដល់2តាក់ចាបងនៅខាងព្រៃវែងឃើញចាបងយកមួយសុំមុងចាមុងឯងរើសពណ៌បានអត់ចា រើសបាននិយាយរួមទៅមានពីរពណ៌ពីរជំរើសណានៅចកាដងក៏ឃើញដែរចាអឺយកកម្រាស់ពីរទឹកមួយចចែចាអរគុណច្រើនចានិយាយរួមទៅគឺ free ដឹកណា free ដឹកសម្រាប់បងប្អូននៅទីក្រុងភ្នំពេញណា free ដឹកសម្រាប់បងប្អូននៅទីក្រុងភ្នំពេញតែម្ដងបងប្អូនណាចាកតុយ64ក៏ឃើញចាយក1ម៉ែត្រ8នៅគៀនស្វាយចាឃើញអញ្ចឹងសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ហើយដឹងហើយជាមួយនឹងគុណភាពរបស់ចាសុខហេងហើយចាតម្លាក់លេខចោះចាកតុយ75នៅសែនសុកក៏ឃើញដែរចាដឹកដល់អើយដឹកសុំទោសអូយអានអត់ដាច់ទេបងប្អូនជួយ comment ម្ដងទៀតណាជួយ comment ម្ដងទៀតចាអឺអស់ពុកនៅនៅចានិយាយរួមទៅនៅនៅសែនសុកចាសែនសុកក៏ឃើញដែរជួយតម្លាក់លេខឬមួយក៏chat ចូល page តែម្ដងដើម្បីឲ្យក្រុមការងារគាត់ផ្ដល់ព័ត៌មានកាន់តែច្បាស់លាស់ណាចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់អត់ទាន់ស្គាល់ជាមួយនឹងគុណភាពរបស់ចាសុកហេងចាអាច chat ចូល page ចាដើម្បីទទួលបានព័ត៌មានកាន់តែច្បាស់តែម្ដងប៉ុន្តែសម្រាប់បងប្អូនដែលគាត់ដឹងហើយតន្ទឹងរង់ចាំជាមួយនឹងគុណភាពមួយនេះចាតម្លាក់លេខវឺតវឺតណាចានិយាយរួមទៅវ៉ាន់នេះគឺផ្ទុះខ្លាំងមែនតើចាងាយដាច់ស្តុកទេចាហើយសម្រាប់បងប្អូនដែលគាត់ចង់មើលការពិសោធន៍កាច់បត់OK ណាមកមកឲ្យក្រុមការងារមកកាច់បត់បង្ហាញបន្តិចសិនចា95បានអ្វីគេខ្លះចា95គឺបានទៅជាមួយនឹងប្រភេទពុក brand Loma ចាដែលគេងបាន10ឆ្នាំយ៉ាងពិតប្រាកដតានីបាក់ផុងស្រុតក្នុងរយៈពេល2ឆ្នាំចាហើយបញ្ជាក់មួយទៀតកម្រាស់គឺអត់មានលួចខ្នាតលួចលើលួចក្រោមលួចគុណភាពទេចាទំហំ1ម៉ែត្រ8កម្រាស់វិញពីទឹកពេញបឹបតែម្ដងហើយបងប្អូនអាចជួយស្ដាប់សំឡេងបានបងណាជាសំឡេងប្រភេទដែលគេហៅថាពុកដែលមានគុណភាពយ៉ាងពិតប្រាកដជាប្រភេទដែលស្តង់ដាចាអញ្ចឹងជាមួយនឹងផលិតផលរបស់ចាសុខហេងដែលតែងតែបញ្ជាក់ជាមួយអតិថិជនហើយចាលុះត្រាតែអវ៉ាន់ដែលមានគុណភាពខ្ពស់ចាបានចែសុខហេងយកមកចែកចាយជូនបងប្អូនណាបងប្អូនចានេះ មកកាច់ហើយមកអង្គុយឲ្យបងប្អូនមើលទៀតណាបងប្អូនណាចាជាមួយនឹង brand ចា brand Loma តែម្ដងហើយ logo ពណ៌បៃតងបងប្អូនណាចាកម្រាស់វិញពីរទឹកខ្ញុំបញ្ជាក់មើលការ live ចាមើល page ណាchat ចូល page ហ្នឹង profile របស់ចែសុខហេងជៀសវាងនៅក្នុងការដែលបងប្អូនទិញទៅច្រឡំជាមួយនឹងផលិតផលគេផ្សេងណាបងប្អូនបើសិនជាផលិតផលរបស់ចែសុខហេងគឺមានទំនួលទទួលខុសត្រូវបាក់ផុងស្រុតដូរថ្មីចាតិចទៀតខ្ញុំនឹងកន្លោះមកវិញឲ្យបងប្អូនមើលកាន់តែច្បាស់ថាតើអើយមានស្នាមបាក់ស្នាមផុងស្នាម ស្រុតដែរឬទេចាកតុយ87ឃើញចាចេះចេះហើយប្រើឲ្យល្អណាស់អេមណាស់ចង់ទិញមួយទៀតចាទិញមួយទៀតដល់ chat ចូល page ណាចាកតុយ72យក2នៅឧត្តមចាអរគុណច្រើនសួស្តីបងចាសួស្តីជួយ share ម្នាក់មួយណាបងប្អូនណាចាកតុយ88ឃើញ OK អូនត្រឡប់មកវិញសិនមកចានេះសំឡេងបងប្អូនលឺហ៎ចាលឺដឹបតែម្ដងនិយាយរួមទៅគឺគាត់គ្រាន់តែងើបភ្លាមហើភ្លាមគឺស្ទុះវឹងតែម្ដងអត់មានជាប្រភេទដែលស្ទក់ស្ទក់ហើហើឯណាបងប្អូនចាអញ្ចឹងឯងគ្រាន់តែថាឃើញសកម្មភាពចាទាំងកាច់ទាំងបត់ជូនបងប្អូននេះខ្ញុំជឿជាក់ថាបងប្អូនអាចមើលឃើញជាក់ស្ដែងតែម្ដងចានិយាយរួមទៅចាសុខេងទោះជាការពិសោធន៍ចាក៏ពិសោធន៍ដែលភាពជាក់ស្ដែងចាអត់មកប្រឡែមប្រឡំជាមួយនឹងអតិថិជនទេអញ្ចឹងបងប្អូនអាចមើលកាឡាបានចាកាឡារបស់គេវិញគឺអណ្ដែតអណ្ដែតតែម្ដងចាអញ្ចឹងហើយបានជាប្រភេទពណ៌មួយនេះគឺផ្ទុះការគ្រប់គ្រងឲ្យលក់ដាច់ខ្លាំងមែនតែនតែម្ដងបងប្អូនណា ចាបងសង្គមធីរី096កតុយ35ឃើញបងនៅខាងកដាឃើញបងនៅខាងស្អាងព្រែកតូចឃើញចានៅទួលសកាយយក2ចាខ្នាត1ម៉ែត្រ6 2ម៉ែត្រ1ខ្នាត1ម៉ែត្រ8 2ម៉ែត្រ1 chat ចូល page បងចាទិញរួចហើយចា3ឆ្នាំហើយគេងទៅល្អពិតពិតចាអរគុណច្រើនបងសម្លាញ់ណាបងយកឈុត95ដុល្លារមួយយកមួយតម្លាក់លេខបងសម្លាញ់ចាយកមួយតម្លាក់លេខបងយកមួយតម្លាក់លេខបងណាចាបង096ឃើញចាបងនៅខាងកបោលដឹកបានថ្ងៃហ្នឹងដឹកបានថ្ងៃហ្នឹងចាទិញរួចហើយចាចេល្អពិតពិតចាទាំងពូកនិងសម្ភារៈផ្ទះបាយអរគុណច្រើនចាចង់បាន5ទៀតចាមានតម្លៃពិសេសអត់ ចានិយាយរួមទៅមានតម្លៃពិសេសសម្រាប់បងប្អូនដែលយកយកច្រើនច្រើនចាមិនថាយកទៅលក់បន្តឬក៏យកទៅប្រើផ្ទាល់ទេយកច្រើនច្រើនយើងមានតម្លៃពិសេសហ្នឹងណាចានេះបងប្អូនខ្ញុំមកបង្ហាញជាមួយនឹងគុណភាពបងប្អូនមើលស្ទាបឲ្យបងប្អូនមើលគឺថាស្បែកទុនត្រជាក់តែម្ដងចាអឺសម្រាប់បងស្រីដែលគាត់អឺកតុយ75នៅអង្គសោមចាឃើញហើយចាមានថែមអ្វីគេខ្លះ95ចា95ហ្នឹងគឺបងប្អូនទទួលបានជាមួយនឹងប្រភេទពូកសុខភាពយ៉ាងពិតប្រាកដ brand ឡូម៉ាខ្ញុំបញ្ជាក់បញ្ជាក់ទៀតណាបងប្អូនគ្រប់ការ live របស់ខ្ញុំតែងតែនិយាយឈ្មោះ brand ដើម្បីអីគេជៀសវាងនៅក្នុងការបងប្អូនទិញទៅឲ្យច្រឡំចាច្រឡំណាពេលប្រើអត់កើតចារករឿងចែសុខេអញ្ចឹងខ្ញុំបញ្ជាក់ណា brand ឡូម៉ាចា brand ឡូម៉ាណានៅក្នុងការ live នេះគឺ brand ឡូម៉ាចាសុខេមាន2 brand ចា Jasmine និងឡូម៉ាប៉ុន្តែនៅក្នុងការ live នេះគឺ brand ឡូម៉ាណាចាអញ្ចឹង95នេះទទួលបានជាមួយនឹងប្រភេទពូកមួយស្លឹកហើយសម្រាប់បងប្អូនដែលគាត់សួរថែមអីគេចាគឺបងប្អូនខ្ញុំថែមទៅជាមួយនឹងមុងតង់មួយជាប្រភេទមុងដែលមានគុណភាពពិតប្រាកដយកទៅគឺប្រើកាតយកទៅគឺដឹងឲ្យស្រឡាញ់អ្នកថែមឲ្យតែម្ដងចាហើយនេះសំខាន់មួយទៀតគឺបានទៅជាមួយនឹងបានសងសំណាងដែលមានឱកាសឈ្នះជាមួយនឹងម៉ូតូចាខ្ញុំបញ្ជាក់ណា24គ្រឿងក្នុងមួយឆ្នាំមួយខែចាប់ម្ដងម្ដងពីរគ្រឿងខ្ញុំបញ្ជាក់ឲ្យច្បាស់ច្បាស់តែម្ដងអត់មានឲ្យបងប្អូនមានការភ័ន្តច្រឡំទេបងប្អូនណា។